ែហ្នឹងបងស៊ីត្រៃណាពូកែណាអាការស៊ីត្រៃហ្នឹងណាគង់មានថ្ងៃណាមួយជាវាយបាយបងហ្នឹងទៅទុកមាត់នេះស៊ីមាន់ទៅអូយបងខ្ញុំទៅស៊ីត្រៃរឿងល្អល្អតាអត់មានប៉ះពាល់ដល់ណាគេខ្ញុំហ៊ានធានាតែពេលនេះហេខ្ញុំសុំលាបងឯងទៅសិនហើយពូខ្លាចទៅមិនតាន់មកនិយាយរឿងសំខាន់សំខាន់មើលទៅចរិតដូចជាមិនធំសោះអញ្ចឹងតើបានជាគ្មានណាគេប៉ែតៃនោះបើបែបនេះរហូតសង្ស័យទៅនៅសាយកាហ្នឹងមើលទៅចង់ជួយចាយនេះចិត្តដល់ណាចាយពុំតែឃើញមកចិត្តល្អណាស់តែ3កម្មគឺទេនេះចាយនេះចាក់ស្វាក់នេះឡើងហើយបើនេះចាយតែអូយដល់ណាស់អូយដល់ណាស់អូយនេះនឹកតែឯងយកទៅចេះអ្នកដែរអូយមិនពេចនឹកណាស់ចាអូរិចលឺណល់ហើយចាំពួកចាយចៅនឹងសុំអញ្ជើញសន្តានាតាមស្រួលរបៀបនឹករលឹកគ្នាទៅណាចំណែកយាយទាំងពីរសុំទៅច្រាមបាយចំណែកចៃនាំគ្នាសុបាយចោះនេះគេយាយពិនរូលេខ្លាំងណាស់តោះនិយាយទៅសិនណាមកបងតោះតោះពេកតោះសិនហើយកុំអាចទៅអីអូយនៅម្បានតែលោកតាចាស់ឆាំងនៅកបិញផ្ទះតែប្រគន់មិនទាន់លៀងហងទៅក៏ទៅទៅចឹងបងឆាប់នេះឆាប់បានកិច្ចស្វាគមន៍កិច្ចប្រជុំទៅបងមែនហ្នឹងហើយបងគុំបណ្ដាយពេលយូរពេកខ្ញុំទៅសាំទេនេះលោកតាមានរឿងអីមែននេះមានចៅហើយសំខាន់ទៀតនេះខ្ញុំមើលមុខលោកយាយទៅលោកយាយធំនិងលោកតាចង់វិលមុខហើយនេះឆាប់និយាយមកលោកតាមានគឺទំនាក់ទំនងក្នុងសង្គមព្រោះថាចៅត្រូវតែចាប់ផ្ដើមប្រឡូកក្នុងសង្គមនេះឡើងវិញហើយនេះលោកតារាល់ថ្ងៃនេះខ្ញុំមានទំនាក់ទំនងក្នុងសង្គមមិនដឹងមិនថាសង្គមនៅក្រៅប្រទេសនិងនៅក្នុងស្រុកនោះទេខ្ញុំមានអស់ហើយតែលោកតាមិនដឹងចំចំតែម្ដងតាយីចំចំហ្នឹងឥឡូវហ្នឹងហើយចាក់ពេជ្រត
ាក៏មិនចង់អស់បន្លាយវែងឆ្ងាយតទៅទៀតដែរតានិយាយតាមត្រង់តែម្ដងណាហើយលបងនិយាយត្រង់តែម្ដងតើនិយាយចង់ចង់ទៅកុំគិតវែងឆ្ងាយចៅនិយាយហើយថាទំនាក់ទំនងមានអស់ហើយនៅក្នុងសង្គមតែមានអត្តញ្ញតំណងពិសេសនោះគឺចៅមិនទាន់មានទេគឺទំនាក់ទំនងរវាងស្រីហើយនឹងបុរសគឺទំនាក់ទំនងស្នេហាហ្នឹងណាហាមិនលោកតាទំនាក់ទំនងស្នេហាហ្នឹងហើយចាំពេកអូចៅធំហើយហើយចៅមានទំនាក់ទំនងគ្រប់យ៉ាងតែនៅអាចំណុចពិសេសហ្នឹងចៅមិនគួរមើលរំលងទេណាចាណាលោកតាប៉ុណ្្នឹងឲ្យលោកតានៅមិនយល់ទៅខ្ញុំទៀតមែនទេតែនេះចៃកុំចិត្តចេះពេកព្រោះតែចៃដឹងថានេះយើងតូចយើងធំនឹងតានេះយល់ពីចៃនឹងឲ្យបានចង់ហើយចៃមកនេះចង់បញ្ជាក់ថាចៃធំពេកបីហើយហើយគឺត្រូវការមានទំនាក់ទំនងស្នេហាព្រោះថាចៃរៀនចប់មហាវិទ្យាល័យមានសញ្ញាបត្រកពេញបន្ទប់ទៅហើយហើយម៉េចក៏ចៅមិនព្រមគិតរឿងហ្នឹងឬមួយក៏ចៅមិនចង់ឲ្យតាមានចៅភាសានឹងគេទេអ្ហាចៅពេជ្រមែនហើយសំបីតាជាក៏ចង់បានចៅភាសាទេណាចៅពេជ្រមែនហើយចៅពេជ្រល្មមហ៎តាំងចិត្តឲ្យបើកបេះដូងឲ្យតលីហីយកបរោះណាមកទុកក្នុងជីវិតអូយធ្វើការងាររួមគ្នាតែម្ដងតែណាចាយប៉ាលោកយាយធំនិយាយតូចនេះណាខ្ញុំមិនយកបរោះណាមកពាក់ព័ន្ធជាមួយនឹងជីវិតរបស់ខ្ញុំនោះទេហើយបរោះទាំងនោះក៏គ្មានការស្រឡាញ់ដែរគេមើលឃើញតែផលប្រយោជន៍ក្នុងផ្ទះយើងតែប៉ុណ្ណោះមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែបងវិញនឹងអូននឹងឡើងហូទឹកភ្នែកហាពួកយើងកសាងទំនុកចិត្តជាមួយគ្នានឹងធ្វើការរួមគ្នាក្នុងគោលដៅតែមួយគឺបង្កើតបច្ចេកវិទ្យាធនាគារដ៏ទំនើបមួយសម្រាប់បម្រើជូនសេវាកម្មកាន់តែទូលំទូលាយនៅក្នុងពិភពនៃការរីកចម្រើនយ៉ាងឆាប់រហ័សធនាគារ Prince ដៃគូជោគជ័យលីសាយបកូនពេលបានជួបគ្នាតើគេម្នាក់នេះជាអ្នកណាហេតុអីពេលដែលខ្ញុំនៅជាមួយគេមិនក៏មានអារម្មណ៍ដូចជាកក់ក្ដៅស្និទ្ធស្នាលមិនចូលចិត្តគេផ្លៃបែបនេះទៅវិញអាយ៉ាទីធម៌ណាអាយ៉ាទីធម៌ណាសុំខ្ញុំដែរណាសុំខ្ញុំដែរឈ្នាននេះរវាងប្រពន្ធតាំងនិងប្រពន្ធចុងបងប្រិនសំណប់ចិត្តអូនអូនស្នេហ៍មួយមិត្តគ្មានព្រោះប្រាកូនយើងពិតជាកូនមនុស្សមិនមែនកូនឆ្កែមនុស្សក៏មានម៉ែចិត្តដាច់កាត់ទោសរូបស្រីជាស្រីអបលាបែបនេះហើយណាឆាក់ប្រយុទ្ធដើម្បីស្នេហាThank you.
មនុស្សដូចជាឯងហ្នឹងមិនគួរប្រើឆ្នាំនេះទេខ្លួនជាស្រីមិនគួរណាទៅមើលប្រុសដល់ទីកន្លែងនេះទេឬមួយនាងមានឈាមជ័រដែលដូចម្ដាយរបស់នាងតែដើរចាប់តែចាប់ប្រុសម៉ែប្រតែរបស់នៅស្រឡាញ់មីស្រីចង្រៃដែលមានកូនឆ្នៃនោះមែនទេកំពុងពិតមែនបងផងអូននៅជីវិតតែបងផងយើអូនចេញពីទីនេះព្រមទៅអូនមិនចង់នៅទីនេះនោះទេបងផងរីត្រីរឿងកាយមីសាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃប្រហោះពេលម៉ោង7យប់នៅ CTN មានវងតារាមាននឹងបងទេអូនមាននឹងបងខ្លងតែស្ងួនតែបងវិញនឹងអូននឹងឡើងហូទឹកភ្នែងហើចាំបើចៅឃើញតាតាំងពីតាសក់ខ្មៅឥឡូវតាសក់សតាចាស់ហើយចុះបើតាស្លាប់បាត់បង់ជីវិតទៅហើយគ្មានអ្នកណាគេគ្រប់គ្រងទ្រព្យសម្បត្តិនេះផ្ទះយើងស្អីស្អីទាំងអស់នេះហើយគ្មានអ្នកណាបន្តវងតកូលតើទ្រព្យសម្បត្តិទាំងអស់នេះវាទៅជាយ៉ាងម៉េចអាចៅពេជ្រតើយាយធំចុះបើយាយចាស់ទៅលែងមានជីវិតរស់នៅតើបានអ្នកណាមើលថែចៅអ្ហ៎អាចយាយតូចគ្មានជីវិតណាឋិតថេរទេណាចៅចឹងទុកឲ្យខ្ញុំខ្ញុំទីអ្នកគ្រប់គ្រងក្នុងផ្ទះនេះមកគ្មានមនុស្សប្រុសក៏អាចធ្វើបានដែរឥឡូវឃើញយាយតូចយាយធំហើយតានេះពីមុននៅក្មេងចាស់តិចទៀតបាត់បង់ជីវិតទៅហើយចុះតិចទៀតនឹងចៅក៏ដូចគ្នាចៅទៅជាចាស់ហើយបាត់បង់ជីវិតទៅទៀតដែរចុះមានអ្នកណាស្នងតកូលហើយទ្រព្យសម្បត្តិយើងខំប្រឹងរកទាំងអស់គ្នាដែលជាគេមកដក់បោះយាយតានេះធ្វើយ៉ាងម៉េចទៅអាចៅគិតយ៉ាងម៉េចទៅអញ្ចឹងតែដាច់ពូតែម្ដងទៅក៏សម្បត្តិឯនេះសោះយកទៅជាម្ដងក្មេងកុព្រាជន់ក្រៃក្រអាយរត់ខ្លះទៅលោកតាតែខ្វល់ធ្វើអីទៀតយកប្តីនឹងបានជិះប៉ះគាត់អារម្មណ៍របស់លោកបងនឹងណាមែនថាចាំបាច់អ្នកនាងចង់ធ្វើជាកូនអកត
្តិយុមែនទេបើសិនជាខ្ញុំវិញខ្ញុំយកប្តី3 4ណៅលោកតាពិបាកចិត្តទេមើលចុះលោកតាចិត្តបងហើយបងតាលោកតាមកអត់ជិះស្លាប់បានទូចាញ់ហើយយមើលចុះយូអារម្មណ៍ណាលោកបងលោកយាយតើលោកយាយធំដឹកលោកតាទៅវត្តតែម្ដងទៅអីទៅវត្តទេហើយឡើងទៅវិញអត់ទៅវិញតែម្ដងទេម៉ែនេះឆាន់នាំឲ្យមកអង្គុយលេងមើលគេមើលឯងឲ្យវាសប្បាយចិត្តតែនេះមកអង្គុយដូចមានអីផងចិត្តអញ្ចឹងកាលពីមុនណាដូចជាមិនអញ្ចឹងទេតែសង់ទៅពីនៅត្រកក្រៅមកដូរមួយយានមែនទេនាងតូចបាសចែចែនេះខ្ញុំកំពុងតែគិតគិតអីតែគិតទេអាយពីអ្នកនេះគិតផលលើលោកនេះមានមនុស្សប្រុសដែលស្មោះជាមួយនឹងស្នេហានោះប្រុសអីក៏សង្ហាមេះនេះអូ my god ចង់ឲ្យដូចគ្នាចូលចិត្តកុយស្ងៀមស្ងៀមអូយសង្ហាមេះអូយផោស្អាតអូយផោស្អាតបោះចែចែហោះទៅរកហើយណៃចែដឹងរបស់ខ្ញុំអត់ណែពីនេះឯងអង្គុយស្ងៀមអ្ហ៎គេជារបស់ផយើងឯងតែមិនស្គាល់ទេមកមកបាយនេះទៅបោះចែចែនេះហ៎បើសិនគុំប្រុសបានទេប្រុសបាននេះមិនមែននៅព្រឹកដល់សប្តាហ៍នេះទេយល់ទេចាចេះហើយជឿថាក្នុងលោកនេះមានមនុស្សប្រុសដែលស្មោះនឹងស្នេហាអត់គឺមិនដឹងដែរតែតាមជីវិតជាក់ស្ដែងទៅមនុស្សប្រុសដែលស្មោះដូចជាពិបាករកណាព្រោះវាមានតិចអូតែមានពីរអ្នកដែរពីរអ្នកណាណាគេគឺបងសិលាហើយនៅលោកប៉ាណាចុះមកឯងគាត់ថាជីបងព្រោះតាំងពីតូចរហូតមកដល់ធំខ្ញុំមិនដែលឃើញបងសិលាពាក់ព័ន្ធជាមួយនឹងមនុស្សស្រីណាផងហ្នឹងម្យ៉ាងណាបងប្រុសរបស់ខ្ញុំនេះសុភីហើយគួរឲ្យស្រឡាញ់ថែមទៀតផងពេលខ្លះណាចិត្តមនុស្សអាចប្រែប្រួលវិជ្ជវេបានគ្រប់ប្រតិសាណាតិដាមនុស្សខ្លះអាចមើលទៅសភាពរួមទុំតែសបកក្រៅទេតែចិត្តខាងក្នុងបង្កប់ពឹសពុលគូខើណាតែបើមនុស្សខ្លះណាមើលទៅអតចរិតមិនសូវសមរម្យទេតែចិត្តរបស់គេស្អាតស្អំណាគាត់ថាបានដែរចឹងហើយឯងកំទោចចិត្តមើលមនុស្សតែសបកក្រៅពេកប្រុសប្រុសសម័យឥឡូវបាទទុកចិត្តណាហ្នឹងហើយបានខ្ញុំមិនយកស្នេហាដាក់ក្នុងខ្លួនហ្នឹងអ្ហ៎បង
នាំគ្នានិយាយដើមណាគេកូនប៉ានេះប៉ាមកតាំងពីស្មាមានអើយប៉ាមកតាំងពីពេលដែលអាយនិយាយថាប៉ាគឺជាសិទ្ធិរំលះសំណាងឯងដែរនិយាយមិនប៉ះរឿងអាក្រក់របស់ប៉ាគប់អីសោយធំមកយើងសោយរឿងអីគេកូនគឺសោយរឿងនិយាយប៉ះចំរឿងអាក្រក់របស់ប៉ានេះប៉ាចំណុចកន្លែងណាគឺកាចមឹងម៉ាត់ម៉ាត់ណាម៉ាត់នឹងហើយអាចទៅពេលប៉ាខឹងម្ដងម្ដងដូចខ្លាចូលខ្លួនអញ្ចឹងអើគឺបែបហ្នឹងហើយណាកូនហើយទាំងពីរហ្នឹងកំពុងនិយាយរឿងនេះបានជានាំគ្នាសប្បាយចិត្តមែនហ៎អូគឺនិយាយពីរឿងទីដានហ្នឹងណាម៉ាក់គិតថាចង់យកប្តីចង់នៅម្លាម៉ាក់មកជីវិតហ្នឹងណាអត់ទេម៉ាក់ខ្ញុំមិនបាននិយាយចង់ទេតែបងលឺច្បាស់ណាស់មិញហ្នឹងហ៎កាត់មកជាស្រីត្រូវតែយកប្តីឲ្យកូនព្រោះតែមិនទាន់ដល់គូតែប៉ុណ្ណោះត្រូវហើយនៅប្រុសទៅតែមានស្រីចំណែកសំណាប់យងដីស្រីយងបរោះមានអីល្អជាងជើងមេឃនៅចិត្តជើងមុងទេវាប្រៀបដូចជាទឹកហូរកាត់ព្រៃព្រៃហូរលើមេឃមេឃស្រែកលើឆ្កែឆ្កែហូរកាត់លូអូចាំហើយនៅពេលអត់ជាមានអីណានេះតរៀនកំណាប់កាប់ខ្លួនដែតដងដូចកែបហើយក្នុងទឹកមកពីណាណាឆ្កាអញ្ចឹងឆ្កាយើងមានបរិញ្ញាបត្រកំណាប់ទេលើដេកមើលដល់ស្វាយគំនំបុគ្គលិកខ្ញុំរៀនកំណាប់ដែរបាទណាលួចចោលចាប់ការងារហើយអត់ទៅនៅបានមកហ្នឹងចាប់អស់ហើយដល់ម៉ោងសម្រាប់ឯងខ្ញុំឲ្យពួកគាត់ទៅសម្រាប់បើហៅមកទាំងអស់មានបាយណាឲ្យស៊ីមកចត់ក្នុងការងារណាអញ្ចឹងហើយបានជាខ្ញុំស្រឡាញ់ឯងចាំឯងមិនខុសហ្នឹងណាអូសរសើរសង្ស័យតែថ្ងៃហ្នឹងមេឃបាក់ភ្លៀងហើយតែប៉ុណែមានចិត្តអញ្ចឹងឲ្យហត់ហើយក៏មកនិយាយផ្លែផ្កាណាចឹងហើយគួរតែរកប្រពន្ធឲ្យគាត់មួយទៅណាម៉ាក់ព្រោះថាគាត់និយាយមកហ្នឹងគាត់ចង់បានប្រពន្ធខ្លាំងអើយពួកកែកាត់ណីណាឯងឲ្យម៉ាក់នឹងបងទៅរកប្រពន្ធឲ្យគាត់មិនខ្ចបានដែរឃើញគាត់ញ៉ែស្រីមិនខ្ចផងហ្នឹងហើយក៏មិនដឹងថាគាត់ឆ្លងកូនកំមណាគេដែរកូនអំយាមក្នុងភូមិកូនមេប៉ោះតែស្គាល់គេច្បាស់ហើយនៅអត់ដែរស្គាល់ឡងលឿឈ្មោះម៉ាក់គិតគូឲ្យគាត់ទៅហើយរាល់ថ្ងៃបានប៉ែវនឹងឲ្យកូននិយាយក៏ច្រើនធ្វើការក៏ច្រើននេះល្អអញ្ចឹងក៏ពិបាករកដែរកូនអញ្ចឹងបានខ្ញុំយកពេលមកជំនួសដៃការងារខ្ញុំហ្នឹងម៉ាក់គេអាចទុកចិត្តបានសាហូតអត់ដែរឃើញឲ្យលុយសោះមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែបងវិញនឹងអូននឹងឡើងអូទាំងផ្នែកតាវីរភាពនៃការតស៊ូរបស់កម្ពុជាអ្នកប្រដាល់ទាំង8រូបក្នុងការប្រជែងជោគជ័យក្រវ៉ាត់ជើងឯកគុណខ្មែរសូរ៉ាហាត់ក្រួតជេកួនដេកិនលោកសម្បាពីសាយហ្វារុកកៅដាពីសាយឈុតបុយវណ្ណាពីដំ
ូមតាមដានដំណើរផ្សងព្រេងរបស់ពួកគេដំណើរនៅក្រៅជាម្ចាស់ខ្សែក្រវាត់រជ្ជកាលទី1នេះខ្សែផ្ទាល់រៀងរាល់ថ្ងៃអាទិត្យចាប់ពីម៉ោង8ដល់ម៉ោង10:30នាទីព្រឹកតាមកញ្ចក់ទូរទស្សន៍ CTN ជើងឯកគុណខ្មែរសូរ៉ាឧបត្ថម្ភផ្ដាច់មុខដោយសូរ៉ាភេសជ្ជៈប៉ូវកម្លាំងតែមួយគត់ចម្រាញ់ចេញពីមើមខ្ជិលខ្មៅទឹកឃ្មុំនិងវីតាមីនជាច្រើនមុខសំប្រានជាភេសជ្ជៈខ្ទិះដូងរសជាតិប្លែកឈើដែលចម្រាញ់ចេញពីខ្ទិះដូងទឹកដូងសាច់ដូងនិងផ្លែឈើសុទ្ធ 100% មាននឹងបងទេអូនមាននឹងបងខ្លាំងតែស្ងួនតែបងវិញនឹងអូននឹងឡើងហូតឹងភ្នែកហើយមកបានហើយកូនបេះបន្លែឲ្យលឿនទៅសញ្ញាប់យកទៅស្លនោះណាចា៎ហេបងនេះនៅឈរថ្មងមិនគិតនិយាយខ្លះទេអាមិននាំគ្នានិយាយអស់ហើយហើយខ្ញុំនិយាយអីទៀតអង្គស្រីអង្គហីលួចលៀបលៃអមឯងសល់ទៅព្រោះទៅហអូយទូផងក្នុងរឿងមួយនោះសុខាខ្លាំងមែនតើចែមើលហើយចង់ទៅមើលទៀតបើសិនបានទូផងមួយនោះមកធ្វើជាសង្សារបាត់ចែវិញនេះមិនដឹងមួយថ្ងៃចែប្រដៅប្រមាណដងនោះទេចែបើទូផងហ្នឹងខ្លាចជាសង្សាររបស់ខ្ញុំវិញខ្ញុំមិនអោយរួចពីកណ្ដាប់ដៃខ្ញុំគឺបណ្ដារាល់ថ្ងៃមិនអោយបាត់មួយវិនាទីឯងៀបដល់ជីកបោកហើយនឹងលុយអញ្ចឹងចែណែយ៉ាងពេចអត់មានរំជើបរំជួលឃើញទូផងស្អាតដល់ខាអីបន្តិចសោះហ្មងថាមានយល់បងអត់មាននិយាយស្ដីអីណែពេលខ្លះពីនេះឯងលោកជាមួយនឹងសម្រងចំណាយគេទេបើសិនជាមានសម្រងស្អាតស្អាតសង្ហាតែចិត្តវិញណោះស្អុយរលួយក្បត់មិនស្មោះយកមកទៅបីងាប់តែខូចចិត្តហ្នឹងនេះជិះដងច្រើនណាសងផៃដល់ទៅរៀនទិន្នផលពីប្រភពលោកពីប្រព្រឹត្តឲ្យមិនទៅម៉ែនចាទៅរៀននៅក្រៅប្រទេសតែម៉ានសោះចេះស្អីណាព្រោះស្ដីអើយអត់ចូលជាមានមែនជាព្រោះស្ដីតែគាត់តែព្រៀតទៅតាមមានអ្វីទៀងទាត់ទេចុះបែដូគ្នានេះគឺសម្រាប់ឲ្យខ្លួនឯងជាអ្នកគ្រប់គ្រងមិនបានឲ្យមនុស្សប្រុសមកគ្រប់គ្រងដូចជាពីអ្នកឯងថាតែជួយខ្លួនឯងពីអ្នកឯងចុះមកវិញថ្ងៃយោបងរកឃើញហ៎សុកសុកទៅដាក់ចេញទៅអត់មានខ្វល់ពីអារម្មណ៍គេហ្មងនឹងឯងមិត្តភក្តិចុះមិនមិត្តភក្តិឯងហ៎ទៅហ្មងទៅវិញបងទីស្អីពេលគេដេកផ្ទះមិត្តភក្តិរបស់គេទៅដឹងម៉ោង10ហើយតានេះមិនទាន់ឃើញមកទៀតខ្ញុំថា
ចាំផឹកចាំប្រាប់តាមិនបានទេម៉ាឡែនចាំព្រឹកខកពេលទៅហើយបងណាត់គេស្អែកព្រឹកទៅហើយអញ្ចឹងយប់នេះទោះយប់ប៉ុណ្ណាក៏ដោយក៏ត្រូវតែចាំដែរត្រូវរងចាំនិយាយជាមួយសុភិច្ចឲ្យបានដឹងអូមកហើយតាអុយមកហើយចាំពេកមកហើយមកដល់ចាំពេកមកវិញហើយចាំពេកណែកុំជួឈើមើលអុយធ្វើធម្មតាទៅនេះលោកយាយទោះមកយាយទោះនឹងលោកតាមិនតសម្រានទេណែទេមកអង្គុយសិនមកមកអង្គុយចិត្តតាមកណាចៃតាមានរឿងចង់និយាយជាមួយចៃបន្តិចលោកតានេះយកមកចាំស្អាតចាំនិយាយគ្នាទៅរឿងគឺអញ្ចេះទេណាព្រឹកស្អែកនេះតាបានណាត់ជាមួយនឹងកំឡោះម្នាក់គេគឺជាអតីតជនរបស់យើងជាយូរឆ្នាំណាស់មកហើយតាចង់ឲ្យចៅនឹងមានទំនាក់ទំនងជាមួយនឹងគេថាតើទំនាក់ទំនងនោះវាយ៉ាងម៉េចចៅយល់យ៉ាងម៉េចដែរចំពោះរឿងនេះណានេះលោកតាចង់ចាប់គូខ្ញុំទាំងបែបនេះមែនទេអើចៅមិនមែនចាប់គូទេចៅគឺគ្រាន់ឲ្យចៅនឹងសាកមានទំនាក់ទំនងជាមួយនឹងបរោះថាតើវាមានលក្ខណៈខុសគ្នាល្អអាក្រក់យ៉ាងម៉េចកុំគិតក្នុងចិត្តថាឲ្យតែបរោះគឺអាក្រក់ទាំងអស់នោះណាតាចង់ឲ្យចៅសាកល្បងជាមួយគេមើលយ៉ាងម៉េចដែរចៅរឿងនេះលោកយាយធំនិងលោកយាយតូចក៏ពាក់ព័ន្ធដែរមែនទេអង្គឡាងដល់យកនេះខ្ញុំលេចចង់មួយគេមែនតើតាបងខ្ញុំទៅសិនទេណាបើកភ្នែកមិនរួចនេះក៏បើកមាត់ទៅហើយទៅទៅសិនហើយនេះកំប្រាប់ថាលោកយាយធំមួយគេដូចគ្នាអូយអូអូយាយផ្លេចបើកផ្សិតតិចចោលខាងលើអូយណែយាយទៅបិទផ្សិតតិចព្រោះព្រៃសំសំសំចៃចៃចៃភ្លើងណាចៅពេកចៅកុំម្នាក់ពេកណារឿងនេះចៅគួរតែសាកល្បងតាមតាទៅព្រោះគេក៏ជាអតិថិជនចាស់របស់យើងដែរអតិថិជនដែរកឹបកេងលុយក្រុមហ៊ុនលោកតានោះមែនទេតែនោះវាជារឿងពីមុនទេឥឡូវហ្នឹងគេបានគិតគូរកែប្រែហើយគេចង់រកស៊ីរបររកស៊ីនឹងជាដៃគូជាមួយនឹងយើងហើយនឹងដៃគូអីលើសពីនេះទៀតហ្នឹងណាលោកតានេះលោកតាក៏ដឹងដែរតែខ្ញុំមិនចង់ឲ្យអ្នកណាមកចាត់ចែងរឿងស្នេហាឲ្យខ្ញុំនោះទេពេលដែលខ្ញុំនៅសុខក្រៅនោះលោកតាក៏ដឹងថាមានអ្នកដែលតាមស្រឡាញ់ខ្ញុំច្រើនណាតែខ្ញុំក៏នៅតែមិនព្រមទទួលត្រូវហើយតាដឹងអញ្ចឹងឲ្យបានជាតាលោកដៃចូលក្នុងរឿងហ្នឹងណាព្រោះថាចង់ឲ្យចៅនេះមានទំនាក់ទំនងជាមួយនឹងបរោះមើលមិនថាជាមិត្តភក្តិឬជាស្អីទេសាកល្បងទៅណាព្រោះបើធ្វើបែបនេះណាធ្វើឲ្យគ្រួសារយើងដាច់ពូជហើយខ្ញុំមិនខ្វល់ទេលោកតាទោះជាដាច់វងតកោបែបណានោះដាច់ពូជមិនក៏ខ្ញុំខ្វល់ទេចាំពេកព្រឹកស្អែកនេះតាបានណាត់ជាមួយនឹងគេហើយចៅត្រូវស្លៀកពាក់ឲ្យបានស្អាតផងណាIt's good to see you playing well with others again. Just like a bat. I dig it. Maybe temporary. Yeah!
ង10កន្លះហើយទៅមកពីណាទៅមកពីណាបានទៅចូលតែយកជ្រើចឹងហ៎You should probably move. Barry Allen. រត់ដងម៉ង9ណាបងចូលកតុកឬក៏មើលឯកសារផ្សេងផ្សេងចុះហេតុអីថ្ងៃនេះមិនបងនៅយកជ្រៅម៉េចពាក្យនេះបងជាអ្នកសួរឯងទៅត្រូវហើយឯងទៅណាថ្ងៃណាបានជួយចែកយកជ្រៅម៉េចមានយកជ្រៅណាបងឆ្នាំទៅដាប់កន្លះហ្នឹងនៅមកបកកាយទៀតបើសិនជាឯងជាប្រុសវាមិនអីទេតែឯងជាស្រីដើរលេងយកជ្រើចឹងវាមិនល្អទេណានេះបងបណ្ដោយឯងជ្រុលពេកហើយចាំមើលបងដុតទុកប្រាប់ប៉ាម៉ាយថាឯងជាមនុស្សម្នាក់ដែលមិនតបកប់ទេបងកុំអីណាកុំរំខានវិញ្ញាណខាន់ពួកគាត់អីឲ្យពួកគាត់នៅឲ្យបានសុខទៅណាបងនេះអញ្ចឹងឯងធ្វើជាកូនល្អធ្វើជាបងល្អទៅបងជួយបដងពួកគាត់ហើយអូយបងប្រសណាប់ចិត្តយូយូមកបងជួបមិត្តភក្តិម្ដងអញ្ចឹងមានរឿងច្រើនណាស់ត្រូវពិភាក្សាគ្នាបងគួរតែយល់ពីអារម្មណ៍ថាបែបពីមិត្តភក្តិឯងត្រូវហ៎ចូលមិត្តភក្តិឯងនេះជានរណាគេហេតុអីក៏សំខាន់មែនហើយមិត្តភក្តិឯងនេះក៏បងមិនដឹងស្គាល់ដែរថាជាមនុស្សល្អជាមនុស្សអាក្រក់ឬពួកបែកឆ្លោយចូលក្លឹបដើរលេងពួកជីត្រូវមិនទៅបងមិនដឹងអត់ទេបងពួកម៉ាក់ខ្ញុំណាគ្មាននៅក្នុងចំណោមបងគិតមួយណែខ្ញុំហ៊ានធានាណាបងណាបើអញ្ចឹងថ្ងៃណាមួយអាយណែនាំមិត្តភក្តិរបស់អាយទាំងអស់មកណែនាំបងស្គាល់ផងទៅបងទុកចិត្តទៅបញ្ចប់រឿងអូខេចាចាំខ្ញុំណារកឱកាសណាដែលល្អឲ្យបងបានជួបនឹងមិត្តភក្តិខ្ញុំប៉ុន្តែបងត្រូវហាបេះដូងខ្លួនឯងតិចលងនឹងសម្រាប់មិត្តភក្តិខ្ញុំមួយណាម្នាក់ទៅមកឲ្យខ្ញុំធ្វើមេនដាក់ឲ្យដល់យូវហេមិនក៏អនឯងជឿជាក់លើមិត្តភក្តិអនឯងខ្លាំងមែនណាតាមត្រូវដែរបងហ៎ឥឡូវតើនិយាយគ្នាម៉ោងចិត្ត11ឯហ្នឹងតើគេងយប់ជ្រៅពេកមុខអូនចាស់មានអាតួខុសត្រូវហើយបងឯងក៏ត្រូវឆាប់ទៅចូលគេងដែរប្រយ័ត្នមុខចាស់មុនអាយុកាគេថាខ្លួនក្មេងមុខចាស់ទៅអេប្រុសក្មេងពូកែរអូលាសិនឯណាខ្វាច់ឈរមាននឹងបងទៅអូនមាននឹងបងខ្លាំងតែស្ងួនតែបងវិញនឹងអូននឹងឡើងare the bad guys and you're a Kree, a race of noble warriors. Noble warrior heroes. We found you. We made you one of us. This war is just the beginning. I'm not gonna fight your war. I'm gonna end it. អញ្ចឹង
ឆ្កែនឹងឲ្យបាយទឹកវាស៊ីវាស្មោះត្រង់ប៉ុន្តែចំពោះឯងមិនដាច់ស្គាល់ពាក្យនេះព្រោះមនុស្សដូចជាឯងគេអាក្រក់ជាងឆ្កែកូនឆ្លាញ់លោកស្រីដូចជាម៉ាក់ហើយក៏គ្រប់លោកស្រងដូចជាប៉ាវាមិនបានឆ្លាញ់ឯងទុកដូចជាកូនប៉ុន្តែវាចង់បានឯងយកទៅធ្វើជាប្រពន្ធអើឃ្លៀស្គាល់នឹងបងឆាដែរមកពីបងឆាឆ្លាប់ធ្វើជាប្រធានសមាគមថតរូបជាមួយនឹងឃ្លៀដែរបងឆាជាប្រុសដែលស្រីមិនមកចិញ្ចឹមនេះឃ្លៀនឹងអាឆាស្គាល់គ្នាពីមុនមកហើយកុំឲ្យគ្នាគ្មានកិត្តិយសអីណាចុះក៏ឡងមកកិត្តិយសរបស់ឯងវាធ្វើឲ្យឯងឆ្អែតក្រពះទេយើងរងទុកព្រោះខ្វះពីអ្នកដតីមកច្រើនណាស់ទៅហើយដល់ពេលវេលាដែលខ្ញុំត្រូវខ្វល់ពីសេចក្តីសុខខ្លួនឯងម្ដងគេលេតើឯងប្រកាសហើយថាឯងស្រឡាញ់ឃ្លៀអ្នកទាំងពីរមកលើប្រាប់ខ្ញុំសោះថាជាសង្សារនឹងគ្នាខ្ញុំនឹងបងឆាយើងពីអ្នកមិនដែលលួចទៅធ្វើឲ្យនឹងគ្នាទេតំណាជីវិតរបស់គេបានជាមួយខ្ញុំនឹងមិនលំបាកយើងគ្រាន់តែត្រូវគេរើយកមកចិញ្ចឹមមិនពេញចិត្តគ្មានសិទ្ធិជ្រើសរើសបានដៃប្រាថ្នាបើអញស្រឡាញ់អាឆាអញយកគេទៅឯងអើយឯងសំឡងឆាជាប់តាក់ទងជាមួយខ្ញុំទៀតតើបានទេថ្ងៃនេះខ្ញុំអត់បានបែកដងឯងខ្ញុំសុំឲ្យខ្លួនឯងតិចបានទេចង់នាងដូចជាមួយខ្ញុំរាប់រយដងរាប់ពាន់ដងក៏នាងនៅតែជាអ្នកដតីយើងជួបជាមួយមីស្រែកដែលតាមប្តីយើងហើយនាងស្មានថាអាស្ដំពេលមរស់នៅជាមួយស្រីដែលខួរក្បាលតូចចេះដោះដូចនាងអញ្ចឹងហ៎វាជេរឯងថាជាសត្វបលង្ការឯងចង់ឲ្យយើងយកព្រមអញ្ចឹងហ៎អាសត្វបលង្ការវាយ៉ាងម៉េចឯងអឯងស្គាល់យើងតែពេកហើយណែយ៉ាងតែឯងយើងនឹងចាក់ទឹកអាស៊ីតដាក់ឯងតើកើតមកពីអ្វីបើគ្រប់គ្នាពងវិញខ្ញុំឆ្លាញ់ឯងណាអាចារ្យនៅខ្ញុំក៏ឆ្លាញ់អត្រីដែរអត្រីក្នុងរឿងស្នេហ៍វិបលាឆាប់ឆាប់នេះនៅ CTN មាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនតែបងវិញនឹងអូននឹងឡើងហូទឹកភ្នែកហើនេះលោកតាមិនគួរប្រើវិធីនេះមកបង្ខំឲ្យដូរខ្ញុំទេនេះមកខំខ្ញុំមកច្បាស់កន្លែងមកខ្លាចដាច់ពូជនោះមិនក៏មិនអស់លោកយាយធំលោកយាយតូចរៀបការទៅក្តៅឬក៏ចិត្តខ្ញុំនេះវាក្តៅទៅនេះឯងស្អែកនេះខ្ញុំមិនធ្វើយ៉ាងម៉េចទៅខ្ញុំមិនគួរត្រឡប់មកវិញសោះប្រមៃតាំងដឹងជាចាក់ពេញធ្វើមុខបែបណាទៀតទេចាំមើលទៅធ្វើមុខយ៉ាងម៉េចហើយគឺមានសង្ឃឹមឡើងវិញហើយមែនណាមែនណាបងអ
100% មើលចោះលោកយាយធំទឹកមុខស្រស់ថ្លារីករាយផុសផង់ស្ពល់ឡើងពណ៌ស៊ីចម្ពូតែម្ដងហើយហើយលោកតាវិញណាមើលចោះសង្ហារីកខ្លើមរីកប្រមាត់ដោយទេវបុត្រចុះពីលើឋានសួគ៌អញ្ចឹងថ្ងៃនេះក្នុងផ្ទះហ្នឹងមិនមិនដឹងទេសង្ស័យថាមានរឿងអីផ្លែកផ្លែកចម្លែកល្អមើលហើយមើលទៅមែនទេលោកយាយធំមែនទេលោកតាអើយបែបនេះហើយមិនច្បាស់ទីដីងាយណាស់នឹងបានឃើញម្ចាស់ផ្ទះទឹកមុខរីករាយបែបនេះអូអូយបងក្ដឿនហើយអ្នកណាទៅដឹងទៅបារលដងក្នុងផ្ទះនេះឃើញតាំងមុខម្នាក់ម្នាក់គ្មានណៅទៀនផងតើតែថ្ងៃនេះទេឃើញស្រស់ថ្លារីករាយទៅវាប្លែកភ្នែកហ្នឹងណាមែនទេលោកយាយធំលោកតាធំអអអូយមិនតែនឹងផ្លិចផ្លិចអីគេទៅលោកយាយធំផ្លិចពាក្យដែលយើងសន្យាជាមួយឯងនោះអីអូយលោកយាយធំនេះនេះហ่ะថ្ងៃថ្ងៃស្មានតាលោកយាយធំលេបអាពាក្យសន្យាហ្នឹងហើយលេបពាក្យសម្ដីកេងប្រវាញ់ពាក្យសន្យាបាត់ទៅហើយដឹងអីលោកយាយធំនៅចាំទៅអូយថៃឯមិនណឹងមិនថោអូយថៃតែដល់រោមជើងតាហ្នឹងហ៎រំភើបពេកលោកតាសំទោសអត់តែខ្ញុំលឺចាស់ចាស់ថាសក់ណារួញរួញវាល្មោះដល់អស់ទៅតែឃើញលោកតារោមជួងឡើងកញ្ញាញ់អូយអូថំបាច់ប្រកាន់វាទេវាតែប៉ុណ្្នឹងឯងចាកុំខានលោកតាយើងហើយទីឡេលេសម្រាប់លៀបចុងដៃឲ្យវាសាឡូនគេឯងប្រាប់យើងថាម៉ាលីនជន់ដៃឯងឡើងតែប៉ែតនោះអីពេលដែលឯងលៀបលេនឹងហើយចុងដៃឡើងសាឡូនដូចជាកូនក្មេងអញ្ចឹងឡើងពុននេះហេជាកដោលោកយាយអើខ្ញុំមកគិតថាបានជៀនមកវងហើយយកយកឲ្យយើងវិញមកអឺយកទោះមិនប្រើក៏ទុកលោដែរមិនទៅភ្លើឲ្យវិញទេបើមែនព្រោះអ្នកណាក៏ដឹងដែរថាលោកយាយធំមកកំរោះអឺថ្ងៃនេះយើងសម្រេចចិត្តថានឹងដំឡើងប្រាក់ខែឲ្យឯងទាំងពីរនាក់ចុងវាខ្សោយបេះដូងផងនេះដល់ពេលស្រេងអញ្ចឹងទៅវាចង់កាំងបេះដូងដល់បងធំរំភើបទៅលោកយាយធំលោកតាឡើងខែនេះហើយក៏ខែក្រោយអឺខែនេះទៀតណាមិនដឹងអីអូមិនដឹងអីមិនគេអញ្ចឹងហ៎គឺចៅពេជ្រនឹងបោកបងចោលការណាត់ហើយខាងប្រុសហ្នឹងគេខលមកប្រាប់ថាចៅពេជ្រហ្នឹងអត់បានទៅជួបគេមួយម៉ោងហើយឥឡូវខាងប្រុសហ្នឹងគេនាំគ្នាត្រឡប់ទៅផ្ទះអង្គហីចង់និយាយប្តីផ្ដាស់មែនយប់មិញនេះបានសន្យាគ្នានិយាយជាមួយគ្នាត្រូវរើអស់ហើយហេតុអីក៏ធ្វើបែបនេះទៅណោះអូយចៅពេជ្រនេះវាក្លុកយើងតែម្ដងហើយនេះចាពេជ្រណាចាពេជ្រខ្ញុំថាខ្ញុំថាអើយអ្នកនាងពេជ្រណាពិតជាអត់មកយឹតមែនហើយយ៉ាងម៉េចនេះយើងកំពុងតែពិបាកចិត្តផងឥឡូវរឿងហ្នឹងយើងចង់បញ្ជាក់ម្ដងទៀតថាដំណឹងល្អហ្នឹងទៅជាអាក្រក់អារឿងប្រាក់ខែហ្នឹងសូមចាំនិយាយលើក្រោយទៅលើកហ្នឹងកុំអាចនិយាយអីប៉ាជុំមានពាក់ព័ន្ធអីជាមួយនឹងរឿង
មែនតាមិនអត់ពាក់ព័ន្ធអត់សប្បាយចិត្តមកពីអត់សប្បាយចិត្តអូនអូនអ្នកនាងពេញហ្នឹងអ្នកនាងពេញហ្នឹងកុំអីខ្ញុំធ្វើតាមវាខៃបាទអាយខៃគឺតើអ្នកនាងពេជ្រហ្នឹងណាមកសួយដល់ពួកខ្ញុំមែនមែនណាអើយអស់សង្ឃឹមហើយផងខ្ញុំមិនអត់ប្រាក់ខែឡើងទៀតញ៉ាំមកទេមែនគឺកូនត្រូវមានភារកិច្ចត្រូវបំពេញនៅភ្នំពេញណាមកចឹងហើយត្រូវប្រញាប់មករៀបចំកៅអីចឹងកូនសុំតែសិនហើយអូនក្បាលខូចប្លែកជីវ៉ាខ្ញុំដងណារីមរាបងតាមិនទាន់ទេតែស្មងតែកាយខ្ញុំត្រៀមឡើងទៅរកតាឲ្យបងឯងងាប់អីលោកយាយស្អីគេអានមិនចន់ងាប់ណាចាំមកចាំយកទៅស្អីគេអ្នកណាងាប់ណាព្រោះហើយអាក្ដឿតកំហៃអូនេះខ្ញុំបុកគេងាប់អត់ណាមកពីយីតូចហ្នឹងតែតែអូអេលោកមកការអីទេណែហើយម៉េចចង់មកបន្លំខ្ញុំមែនអូចង់មកហិតខ្លាំងណានេះជាក្រុមអ្នកប្រដាល់គុណខ្មែរហើយនេះជាក្រុមអ្នកប្រដាល់គុណអន្តរជាតិប្រដាល់អន្តរជាតិខារបាវដណ្ដើមប្រាក់លានសូមចូលរួមធ្វើជាសាក្សីនៃម្ចាស់ប្រាក់លានក៏ក្រៅសង្វៀន CBS រាល់សប្ដាហ៍សាច់ទល់រៀងរាល់ថ្ងៃសៅរ៍ចាប់ពីម៉ោង2រសៀលតទៅតាមកញ្ចក់ទូរទស្សន៍CTN My TV និង CMC ប្រដាល់អន្តរជាតិខារបាវដណ្ដើមប្រាក់លានឧបត្ថម្ភផ្ដាច់មុខដោយខារបាវតស៊ូដ៏អស្ចារ្យគម្របអ៊ីឈីតានផ្លាស់ប្ដូរជីវិតរបស់អ្នកល្អម្លេះទេប្រេងតូឡាសៀងភីវត្រាតាប៉េជួយបានមួយផ្ទះកក់ក្ដៅទាំងគ្រួសារឡំដុសធ្មេញដបូគូផ្កាឈូក2ដើម្បីសុខភាពអញ្ចាញនឹងធ្មេញដែលស្អាតល្អពីធម្មជាតិទឹកត្រជាកាមីដបកំប៉ោងដល់នឹងសុខភាពដ៏ខ្លាំងក្លាត្រីខសញ្ញាមកុដជាជំរឿថ្មីសម្រាប់មីផ្ទះគ្រប់រូបត្រីខសញ្ញាមកុដមានរសជាតិឈ្ងុយឆ្ងាញ់លើគេមីស្ទីនបយូធីសនអាចរកទិញបានតាមកន្លែងលក់គ្រឿងសម្អាងទូទាំងប្រទេស